đa nu slap tới cái ao côn thôi bon là từ từ ao thoại công từ từng của mối cường trăng thôi bon ao quạt hay ai ở ban thôi bon ao quạt mà thoại công từ men tên mau giờ bốc ọt lâuบรอนุพยาคลุนเปลือดดังซอกบานประพุทธมาบ่มพลือปรับปนังบานโยนท่าอ๋ออันเพื่อขอให้จังหายบานสิกระไดนี้ปองตรงด่าตื่นเอามนุษย์ต่างอ๋อนังไอ้กันกระตับประกิดระบบคลุนจีโกนถือบอลจุนเมียดาใบดาในหากิทวายกลุ่มตึงนั้นเมียนในท่าเบอร์ไม้ในรั้วเกี่ยวเอาจำไม้เบอร์ไม้สลับเตยเกี่ยวเอาถือบอลให้ขมิ้นนั่งไปอดดังวิตทวายกลุ่มตะแมนเต้นกลุ่มตะบานปุ่มปุบปุบเตยปุ่มพลื้ก็ไม่อดดังซอกเรื่องนี้โยมยึดปุตตบรสัตต่างหลายจ้าปิดดาวมกอดไตแต่จีโกนเบอร์โกนนะมันใส่ดังคนแม่มันใส่ดังคนที่กอดเจมันดังตื้อหรือก็ถ้ามันดังตื้อมันดังดำบอลขมิ้นปิดดาวเปลกิเจถ้ามันดังตื้อมันดังดำบอลนั่งวิทุ่งนะวิคังนะปัญหาขมิ้นอย่าเลยนี่เจวิมันดังตื้อนะเจปีไงวิมคังห้องวิเศร้าที่วิธาจำแต่มันดังถ้าบางประตูจะซับดังตื้อวิเมนไตรวิสัยวิเมนกูกอลเลยไปแจมือกูกอลตามปัตเตอร์สำได้แต่เลยมันดังตึ้งประมวยมันนั่งอะไรยังดังเขายังผมเป็นกระตับประกัดจีโกนละอในมวยเตี้ยโยมเนี่ยได้สลับตื้อตาตื้อตีนาได้ยังทัวบอลจูนเนี่ยสลับคือจีโกนผมน้องได้ละธรรมะหนึ่งไตรเลือกยกมกทลาทลายสำได้จูนโยมไตติจ้ะตาเนี่ยสลับตื้อการตีหรืออดเท้าตื้อการตีนาประปุจเจมบจ้ะพระองค์ตรงตรัสสำแดงថាยังกัญเจสมุติยะแถมมังสับแปลงตั้งในโรตแถมมังระบบอวัยนาในมวยเกิดมีล้างระบบต่างลูกไตจะสลับบัดบองตัววิ่งปนแต่ตรองถักการเตี้ยมีนตัดเทปีมวยสัสตะตัดเทมวยอเชตัดเทมีนในทามวยประกันทาสัตสลับตื้อเกิดล้างวิ่งมวยทาสัตสลับตื้ออดเกิดวิ่งเต้ให้ตาสัตว์สลับตึงการวิ่งหรือมันการวิ่งตื่นแสดงตึงปีนี้เตยปปทาสลับตึงการเตี้ยกคอสลับตึงมันการเตี้ยกคอจะเป็นการเตี้ยกคอมันการเตี้ยกคอจะอัตราโน้มมันเป็นแต่เตยเนาะขนมอาปิทอมกิทาวิอดเมียนสัตว์บกลตัวครูในนามมการเตวิจิตได้ตักเพลิงชอบซอมกุมคณีอายนาในจังตึกปนบยังในยัยเอางี้ตามแบบเนี่ยได้ละงงโดยธรรมาจังเท่ายินทานเจตวิญถ้าสัตว์สลับตึงการติดโควิดมันตรังปลุกเนี่ยคลาบอดการเตหายเบถ้าสัตว์สลับตึงมันการติดเตก็มันตรังปีปลุกสัตว์คลาวิกาจังมันแมนเตียงทำมันการมันแมนเตียงถ้าการเตคือสัตว์สลับตึงเมียนคลาการเมียนคลาอดตานาการนาอดการสลับเมียนใบขะในกะเมรณะสลับมขณะโดยที่เนี่ยคลาสลับใดสลับเชิงสลับมันจมเพียงคลุ้นจูสอบบะทมิงระบบสบายใจเฉดาวจังเตออันนั้นสลับมขณะปะกายแจปะกายจ้ามาเลยปะกายผลิตไปดามปะกายเหาะโลดอะไรในเชิงใบปะกายตูสำลีพเนจมันตะบอแรงปะกายโดยมนนะอันนั้นเวสลับให้ถ้าปะกายน้องอาจารย์ก็สลับมขณะให้ดอลตีปีเกหังทัสมุเชกเตมรณะสลับเขาแรงการคือพระอรหันต์ปปุตพระอะไรยบุคลต้องออกโดยจีพระสไรบดพระโมกเลียนประกาศปะไอ้นี่นะยอมอดเมนการเตียนเตพระอรหันต์ลูกออกปุยนอไม่การให้ลูกออกวิเชียตอนหาวปาเตียนกรรมให้ลูกออกปุยนอไม่การไอ้ตีใบปทชนยืงเกหังทัสมเตมรณะสลับเติมในการเตียนฮะเจ้าหายไอ้บันปทชนในการเตียนปลุกยังในเมียนปุยนอไม่การชราปุยไอ้คลาวิเชียตอนหาวปาเตียนกรรมเนี่ยคลาใช้ลุยเกยกิจไว้อดโปรมสองสลับปรุงเติร์ตะการมาวิ่งมาซองลุยเกยเนี่ยคลาลุยแล้วบอกเกยรุดเท้าอดตอนซองเกยเติร์ตะการมาวิ่งดำใบซองผมนอลเกยอย่างเท้าเธอขยมเปิงเรือเกยตอนละออมมาชิดลุยเกยดังได้เนี่ยคลาไวเกยรุดกิจไว้เติร์ตะการมาวิ่งเอากี่ไววิ่งโปรจิเปะมาซองเกยเนี่ยคลาจีดักตุ่มเนียประดาซาปฏิทาไอเกยให้ดอลลาร์กีมันตัวไตรตะการมาวิ่งนำไปตัวหลับเปียกเชหนึ่งวิ่งให้ไตรตะการมาเอากี่สดายถาวิ่งเนี่ยคลาทลอกมือเงยกี่ไตรตะการมอตะโกนเท้าทิพเอากี่มือเงยวิ่งรีไอเนี่ยข้างละอเนี่ยคลาลุยถือบอลปัฒนาเอาการมอมีรูปสะอาดดักกี่
មនុស្សនឹងក៏ត្រូវតែកើតមកវិញដើម្បីមានរូបស្អាតដូចនាងឧមាតន្តីស្រីដែលមានរូបស្អាតធ្វើឲ្យប្រុសៗវែងអ្នកខ្លះប្រាថ្នាឲ្យកើតមកឲ្យទាន់ព្រះបានជាពុទ្ធឧបថៈដូចជាវិសាខាក៏ត្រូវតែកើតមកវិញទាន់ព្រះដូចវិសាខាអញ្ចឹងដែរអ្នកខ្លះធ្វើបន់ប្រាថ្នាឲ្យកើតជាអាយឧត្តមជាលោកជំទាវនៅនេះឯងក៏ត្រូវតែកើតទៀតដែរព្រោះជាប់អប្រាថ្នាក្នុងឯងវាអត់ងាយទៅនិព្វានរួចទេមនុស្សយើងទៅនៅប្រាថ្នាអញ្ចឹងវានៅជាប់អញ្ចឹងឯងដោយធនកសិទ្ធិជូតកសិទ្ធិប្រាថ្នាឲ្យកើតមកមានទ្រព្យសម្បត្តិច្រើនចោលលួចមិនបានហើយមែនគាត់ធ្វើបន់ទៅកើតមកមានទ្រព្យសម្បត្តិច្រើនចោលលួចមិនបានរបស់គាត់មែនហាដូចជាប្របាទចាំនៅបញ្ជូតប្រាថ្នាឲ្យកើតមកមានកម្លាំងខ្លាំងមានយានជំនិះសិតអាលឿនហើយបានដូចចិត្តមែនមានអទេសមានរត់សម័យនោះសិតអាលឿនរបស់លោកដែរហើយដល់ទៅពេលកម្លាំងក៏ខ្លាំងអញ្ចឹងខាងល្អក៏មានខាងអាក្រក់ក៏មានព្រោះបទជនយើងខ្លាំងជាងគេជាប់ការប្រាថ្នានឹងឯងវានៅគឺកើតទៀតប៉ុន្តែតើសត្វដែលកើតនោះកើតនៅឯណាដែលស្លាប់ទៅហើយនោះនៅក្នុងលំហមេឃដ៏ធំនេះបើយើងគិតតាមកពីសាសនាមានកន្លែងសត្វកើតទាំងអស់31កន្លែងអ្នកខ្លះកើតជាមនុស្សដឹងសិលធម៌ជាមនុស្សចេះគោរពចាស់ទុំមនុស្សនេះស្លាប់ទៅកើតជាមនុស្សវិញអ្នកខ្លះកើតជាមនុស្សហើយមិនដឹងគុណម៉ែមិនដឹងគុណឪប្រៀបដូចសត្វដេរិឆានឥឡូវនឹងជាមនុស្សដល់តែស្លាប់ទៅវិលកំណើតទៅកើតដេរិឆានវិញអ្នកខ្លះកើតជាមនុស្សហើយអត់មានសតិជាមនុស្សទេគឺមានសតិដូចប្រែតដើរទៅលួចគេដើរទៅបិចដើរទៅបោកយករបស់គេកាពះប្រពន្ធឡោកដូងរស់ស៊ីចិញ្ចឹមមិនរស់ដើរទៅលួចរបស់គេម្ល៉េះហើយដាំពួយខ្វះក៏ស្លាប់ទៅកើតក្នុងកំណើតប្រែតអ្នកខ្លះទៀតកើតជាមនុស្សហើយប្រទះដៃប្រទះជើងវាយកាប់ចាក់អត់បណៃអត់មានមេត្តានឹងខ្លួនក្តៅកាហាយរហូតក៏ស្លាប់ទៅកើតក្នុងកំណើតនរកអ្នកខ្លះត្រេកអរទាំងគេធ្វើបាបឲ្យតែគេធ្វើបាបត្រេកអរទោះបីខ្លួនមិនទៅធ្វើក៏ដោយក៏ស្លាប់ទៅកើតជាសត្វអសុរកាយដូច្នេះយើងឃើញថាមនុស្សមួយអបាយភូមិមាន4គឺនរកប្រែតដេរិឆានអសុរកាយ5កន្លែងអ្នកខ្លះទៀតកើតជាមនុស្សជាតិនេះប៉ុន្តែមានចិត្តដូចទេវតាមានសិលមានសទ្ធាចេះធ្វើបុណ្យសន្តានរសាសិល5ចាំសិល8ចេះចែកទានគោរពចាស់ទុំមនុស្សនេះដូចទេវតាអញ្ចឹងស្លាប់ទៅរមែងកើតក្នុងឋានទេវតាទាំង6ជាន់មានចាតុមតាវតੰយាមាដោះសិតនឹមមាននរតីបរៈនឹមមិតវសវត្ថីឋាន6កន្លែងសម្រាប់ទទួលមនុស្សបែបនេះអ្នកខ្លះធុញថប់នឹងការចង់មានចង់បានកាច់កង់ផ្ចាញ់ខ្ចាល់គ្នាចំណែននិន្ទាគ្នានេះគ្នាចង់ស្ងប់ស្ងាត់ទៅសមាធិរំដោះទុក្ខលែងចង់មានចង់បានលែងចង់ចាញ់ឈ្នះគ្នាសុំតែសុខសុំតែស្ងប់នៅនេះឯងទៅចម្រើនធម៌ស្លាប់ទៅកើតក្នុងរូបព្រំ16ជាន់មានព្រំបរិសច្ជាប្រោហេតាមហាព្រមាប្រតតាភិអបមានាភិអភសរាប្រតសភិអបមានសភិសភៈកណ្ហាវេហបលាសញ្ញសតាអតបាស្ទះសាសុទះស័យអកនិដ្ឋកាដូចនេះជាដើមអ្នកខ្លះទៀតធុញថប់នឹងរូបរាងកាយកើតមានរូបគឺមានរូបគឺមានរោគមានទុក្ខសោកយ៉ាងទាំងអស់ដោយសារតែមានរូបហ្នឹងគាត់នឿយណាយធុញថប់នឹងរូបកាយទៅចម្រើនធម៌លះបង់រូបចោលស្លាប់ទៅកើតក្នុងអរូបព្រំ4ជាន់មានអាកាសានញ្ញយតនៈអកញ្ញយតនៈវិញ្ញាណញ្ញយតនៈនេវសញ្ញានីសញ្ញាយតនៈដូចនេះចឹងរាប់សរុបមកវិញសត្វស្លាប់ទៅកើតក្នុងព្រំអត់រូបមាន4ព្រំមានរូប16យើងឃើញថា20ឋានទេវតា6ជាន់ទៀតមនុស្ស1ជាន់អបាយភូមិ4ទៀតសរុបទៅ31កន្លែងនឹងដែលសត្វត្រូវទៅកើតប៉ុន្តែទៅពីមនុស្សទៅនឹងតើទៅភូមិមួយណាយើងមិនដឹងទេបើញោមញាតចង់ដឹងថាខ្លួនឯងទៅកើតឯណាញោមញាតយកសភៅ2មកសរសេរទុកជេរគេប្រមាណហើយតាំងពីកើតមកដាក់ម្ដុំសូត្រធម៌ប្រមាណដាក់ម្ដុំធ្វើបុណ្យបានប្រមាណដាក់ម្ដុំធ្វើបាបបានប្រមាណដាក់ម្ដុំហើយថ្លឹងគ្នាមើលណាច្រើនជាងបើថាខាងបុណ្យច្រើនជាងសង្ឃឹមតែបានមនុស្សទេវតាហើយបើថាខាងបាបច្រើនជាងឃើញតែជេរគេច្រើនជាងសូត្រធម៌ហើយប្រហែលជាទៅក្រោមហើយម្យ៉ាងទៀតនៅលើតស័យទាញអារម្មណ៍ទាញពេលចិត្តស្លាប់ណាញោមណាចិត្តស្លាប់នឹកឃើញអីទៅនងអ្នកខ្លះជាប់ជាពាក់នឹងទ្រព្យសម្បត្តិក៏ទៅវិលកើតជាពាក់ជាប៉ិនជាអ្នកថែអាសាទ្រព្យអ្នកខ្លះជាប់ជាមួយផ្ទះសម្បែងជាប់ជាមួយអីទៅវាទាញកំណើតទៅកើតជាសម្ភវេសីស័កកំណើតដូចជាប្រែតអាសាទ្រព្យអីសពយ៉ាងទៅក៏មានអ្នកខ្លះក៏កើតកន្លែងល្អអញ្ចឹងវាអត់ទៀងបានជាមានលទ្ធិមួយរបស់ខ្មែរយើងគេហៅថាលទ្ធិរាប់អានព្រលឹងដូនតា
អ្នកសិក្សាស្រាវជ្រាវថាវប្បធម៌អូស្ត្រូអាស៊ីឬហៅថាវប្បធម៌អូស្ត្រូអាស៊ីតិចជំនឿជនជាតិអាស៊ីភាគខាងត្បូងមានខ្មែរមានចិនមានវៀតណាមជាដើមយើងជឿរាប់អានព្រលឹងដូនតាហើយក៏មានពិធីសំណែនសែនព្រេនរាប់អានព្រលឹងដូនតាតាំងពីមុនសាសនាពុទ្ធចូលស្រុកម្លេះគេក៏មានជំនឿរៀបចំសែនព្រេនដល់ម៉ែឪដែលស្លាប់ទៅអីហ្នឹងក៏មានយើងមិនដឹងដោយសារយើងសម្គាល់ថាមានព្រលឹងមានកំណើតមានអមនុស្សមានទេវតាដល់ទៅពេលអញ្ចឹងទៅអាជំនឿនឹងវាជឿតគ្នាមកក៏វាចេះតែមានទំនៀមទម្លាប់ដល់សាសនាពុទ្ធត្រាស់ដឹងឡើងទៅវាមានកពីខ្លះចាប់ផ្ដើមកែតម្រូវជំនឿនោះឲ្យត្រូវមកក្នុងពុទ្ធសាសនាវិញទៀមទាអូសទាញមនុស្សដែលធ្វើខុសឲ្យត្រូវវិញឥឡូវអាត្មាលើកឡើងនៅក្នុងកពីសាសនាបានមានជំនឿមួយដូចយើងធ្លាប់ជឿថាទីណាក៏មានម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃព្រឹក្សាជំនឿរាប់អានព្រលឹងដូនតាថាមានកំណើតមានអមនុស្សមានទេវតាមានប្រព្រៃទីណាក៏មានគេហ្នឹងនឹកឃើញរឿងប្រធេរៈមួយអង្គលោកនិមន្តចូលទៅក្នុងទីក្រុងអនុរធបុរៈនៅក្នុងគម្ពីរអដ្ឋកថាលោកថាពេលលោកនិមន្តទៅឮស្នូរសំឡេងក្មេងតូចវិយមក្មេងធំវាលួងហើយអាក្មេងធំវាប្រាប់ថាលោកតានៅឯណាប្រាប់ម៉ែកណាឲ្យយកកូនយកចំណីអាហារមកឲ្យអូនហូបផងអូនវាឃ្លានណាស់លោកក៏ថាអាត្មាមើលឯងមិនឃើញទេក្មេងនោះវារត់យកមើមឈើមកដុំមកសៀតដៃលោកក្តាប់ផ្លាប់ស្រាប់តែមើលឃើញជាសឹងមិនរួចនៅលើដីនេះឲ្យព្រមព្រៀតអ្នកខ្លះជាគ្រងឆ្អឹងអ្នកខ្លះជាសមោលលំទោលដើរចុះដើរឡើងអញ្ចឹងទៅម្លោះហើយលោកឃើញជាសឹងមិនរួចទៅដល់ឡាផ្លូវកែងមួយមានសត្វវាឆ្លងទលេទម្លាក់កទម្លាក់អដេញសុកនៅហ្នឹងក៏ស្រាប់តែសត្វប្រែតទំនងវាទៅដើមគ្នាស៊ីអសុកហ្នឹងទៅលោកក៏ស្រែកថាណែវើយអាណាមានកូនណាកូននៅខាងនោះវាយំខ្លាំងណាស់ណាបងថាឲ្យម៉ែយកអីទៅឲ្យវាហូបផងអូនវាឃ្លានស្រាប់តែពួកនោះងាកមកឲ្យស្រថាចុះលោកតាមិនបានមើលគេឃើញនេះវាឲ្យមើមស្អីនេះមកពួកក្មេងនៃពួកអ្នកប្រែតទាំងនោះរត់មកដល់ក៏ឆក់យកពីដៃលោកទៅស្រាប់តែលោកមើលលែងឃើញវិញក្នុងគម្ពីរនេះនិទាននៅឃើញថានៅលើដីនេះក្រៅពីមនុស្សនៅមានកំណើតដតីបលឹងដតីនៅមានច្រើនដែលធ្វើឲ្យមនុស្សចាប់ដើមមិនលះបង់ជំនឿនេះចោលទេហើយក៏យល់ថាតើកំណើតទាំងនោះជាណា គឺជាអ្នកដែលស្លាប់ពីមនុស្សនេះទៅឯងញោមហើយនៅក្នុងគម្ពីរវិន័យក៏ដូចជាបត្រៃបីដកយើងបាននិទានពីព្រះមហាមោគលានហើយនឹងព្រះលក្ខណៈថែចុះពីភ្នំកិច្ចកូនដល់ធ្វើដំណើរចុះមកស្រាប់តែព្រះលក្ខណៈថែសម្លឹងឃើញកំណើតស្អីទីច្រើនណាស់ហោះឡើងព្រួងព្រាតអ្នកខ្លះត្រូវភ្លើងឆេះអ្នកខ្លះត្រូវសត្វល្អិតតិចខំរត់ហើរព្រួងព្រាតរបៀបដូចសបាំងភ្នែកបន្តិចដូចខ្មោចលងបន្តិចដូចជាឃើញស្អីច្រើនម្លេះក៏សួរទៅព្រះមហាមោគលានថាព្រះមហាមោគលានតើនោះជាស្អីគេមោគលានថាអូលោកមើលឃើញបើអញ្ចឹងលោកក៏មកសួរចាំទៅដល់ព្រះចាំសួរពេលអ្នកទាំងពីរចូលទៅគាល់ពុទ្ធការដ៏សមគួរស្ដាប់ពធរួចហើយព្រះលក្ខណៈថែចប់កិច្ចកម្មវិធីទៅក៏លោកក៏រំលឹករឿងហ្នឹងថាព្រះមហាមោគលានកាលយើងចុះពីភ្នំកិច្ចកោតមកយើងបានឃើញកំណើតស្អីព្រមព្រៀតពេញនៅចង្កេះភ្នំហ្នឹងនោះអាហ្នឹងជាស្អីទៅបានប្រពុតទ្រង់ឮពាក្យសំណួរនោះព្រះអង្គក៏បានឆ្លើយប្រាប់ទៅភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយអ្នកបានឃើញហើយតថាគតឃើញកំណើតនឹងតាំងពីថ្ងៃត្រាស់ដឹងដំបូងម្លេះប៉ុន្តែតថាគតមិនទាន់សម្ដែងពីព្រោះតថាគតឃើញតែម្អងឯងអត់ទាន់មាននរណាដឹងបើតថាគតសម្ដែងទៅក៏គេមិនជឿដែរអត់សាកសីតថាគតរងចាំឲ្យអ្នកសាកសីដឹងឮទាំងអស់ឲ្យសាវកដឹងឥឡូវបើសាវកដឹងឮហើយតថាគតនឹងសម្ដែងប្រាប់អ្នកទាំងឡាយនោះហើយដែលគេហៅថាប្រែតប្រែតនេះមានន័យថាអ្នកដែលស្លាប់ពីមនុស្សទៅកើតកំណើតមួយទៀតគេហៅប្រែតហៅថាបេតបុគ្គលភាសាបាលីថាបេតសង្ស្ក្រឹតថាប្រែតមិនទាន់ល្អមិនទាន់អាក្រក់ទេហៅត្រឹមតែមនុស្សស្លាប់ទៅហើយជាកំណើតកើតហៅថាពុភូតៈគឺដែលកើតមានកើតហើយកំណើតនោះនៅត្រឹមហ្នឹងនឹងហៅថាប្រែតបេតបុគ្គលព្រះអង្គក៏លើកឲ្យចំឈ្មោះចំភូមិទៀតថាភិក្ខុទាំងឡាយមួយដែលប៉ើងទៅខាងនេះមានភ្លើងឆេះ
hơi miền sạt là đánh tịch khăm bị cào nâng bị chìm muốn quạt cứ ta nô chmua nè nâng sọc nô quạt nơi ruộng quạt thôi ba bạc cam che môi ở lấy chỉ vật quạt flap tới chỉ vật quạt bàn tư trong phần năng nơi khai phần năng lôi thế hơi chấm này môi để phơi che tới nè tới hàng tư này điกระปงแต่เมียนเพลิงแช่พองสัตว์ลาดเด้งคำได้ปังตามชอลเตอร์นั้นก่อนนั้นจีเยโน่นสรกโน่ชั่วโมงเยนี่ให้ก่อนทุ่งปลาประกำแช่หาเลยสลับเตอร์อตอนบานหมอกการจีมนุษย์หมอกการจีเตบดาที่กำนัดก่อนเนื้อตื้อทำปนังเต้ปองสำได้ตอนละอ้อให้ครบตั้งชั่วโมงตีโยมออกจาบ้านมนุษย์จะนอนนุ่งวิสกอลมนุษย์นั่งสลับตั้งเป็นนั่งรัวดาวตาเลยเคยกำนัดได้สลับเตอร์นั่งเนื้อตื้อทำปนังบานจับดำพลือสว่างทอเมียนกำนัดแปรในเรือโลกนี่แปลกนี่กดใจตามประเภทเตียนเนี่ยคลาอาจจะตัวพอเราตื่นบ้านเนี่ยคลาดาวหัดดาวเลือดดาวโซแล้วบอกเก็บบอกบองเจ้าบ้านเนี่ยคลาเก็บแซนเปลี่ยนก็โยมบ้านเก็บดักเจ้าก็โยมบ้านตอแต่ทั่วบอลตามระยะประสองบ้านตัวบ้านปันในยืนมาตอนเจ็ดระเบียบนั่งมาตอนดังเจ็ดแต่เรียบสมนายแซนปีเบียลปีกาตั้งเนี่ยคลาก็โยมบ้านเนี่ยคลาก็อ่อนเปลทไงมวยเกาเลยยามาดได้จีอามาดระบบปบัดปงบิซาลืมตัวเมาปิชบังชเนียสตรูเมาตามสปื้ดอนหมดกับปงสลับแต่เมียนแปลกมวยเงือบดาวขนมตึกเมาดมังเมื่อตามเรื่องนั้นแปลกนั้นทลบเงือบเมาย้อยดองนะปันแต่มนุษย์เคยใช้กระรถยืนตือตีนาก็ได้เอาแต่เคยขมเอาล้องยืนรถตามปัตเตอร์บยังศึกษาตามกุมปียมวิเพียตรึสได้นังกาปราบระบบแปลกนู้นเจติขณีเงือบเมาจองเอายืนช่วยขณีบังหารคล้วนเมียนในปีบางกลายนานเนี่ยสลับเตอร์นังกาจีอามนุษย์กาจีเตวดาในกลายนงหรือก็จีกาจีปปุใบซาปปุแปลกอามนุษย์ได้เมียนอายุเวงในกลายนงยืนเตอร์รำคาญกลายเกคลายยังเตอรำคาญเตอแต่ดามเกทวนนิมิตจีรูปนี่รูปนู่นลงประหลาดยังเราไปเอายังรถเจ๊งก็มาเตอรำคาญนี่มวยปันแต่เนี่ยได้สลับเตอนี่ได้ยังใจนิยมให้ทำเป็นลังนั้นบุคคลท้อมันเป็นเจ็บเป็นลังที่คือกำนัดประดอซอนระบบกอดการประดอซอนนั่นน้องกำนัดนั้นปัญหาอย่างยังเคยมันเป็นลงประหลาดยังที่คือจองปรับยังดังท่าชีวิตขยมบานตรมปนังให้อะไรชมสลับมอกชมเดินแต่นั่งช่วยขยมพ้องขยมกระปงขวาขยมมาตอนบานแต่การชีมนุษย์เทปดาที่ปัญหาอย่างยังเคยกิจจองปรับยังทักเกเดินแต่นั่งที่ตอนเตนาที่เอายังช่วยปันแต่ยังไงนะอดบานช่วยที่กรอนแต่เคยยรถปล่อยเคยยรถปล่อยดังแต่ขมาวลงตามปัดขณีส้มจำนวนไปยังแปลกในไตจะมาส้มจำนวนไปเกกี่รถละหูไงนะเงือกมอตำรองเกาเลยอามาติดเนี่ยคลากิปเอารถเกาเลยอามัดมันรถที่ซัวหรือมั้งนายเตยน่ะให้นายจงบานไอ้นายเชียร์ไว้แต่โน้ก็ชลอยปราบถาขยมจีแปลกรวมในตีนิยูหายขยมอดจำนายยาหาอดเมียนเนี่ยนาถุยบอลในขยมเต้ขยมเคยเกมเอาดาวส้มจำนายยาหาเกยไกลกิถุยบอลเอาหายก็วิมันได้เมียนซอกเกยเจตรถอ๋ออะไรขยมมาส้มโลขยมเคลียนบายขยมจองบานสำลีปมเปะเกาเลยยามาถ้ายังเมียนบายยังเมียนสะเดดมสะเดพองยังเมียนสปุตข้อเอายังเอาในไอดอแต่หอยเอาตั้งแปลงก็โยมันบานแปลงหนึ่งใหญ่ปรับกำนัดแปลงนี่มันแม่นเจตแต่ตัวพอหอยตัวบานตีมันเจตโยตัวบานตีในไอใบจงเอาขยมตัวบานส้มเนี่ยโยระบอบนี่เติมประเคนดอนประสองหรือจูนเนี่ยเมียนซัลให้เอาตื่นมาขยมเติมขยมตัวบานปลุกกำนัดประตอนโตไปชีวิตเบอร์มันทั่วตามระยะประสองคือมันนายตัวบานเลยโยมาก็สลับแต่ตึกโรลูกไอ้หน้าเบอร์ในขนมสเปอร์ขนมตึกจังโรลูกอดบานโรจอโรล้างเคยอุบาสอบมันเนี่ยการสัลปรามในขนมสเปอร์นั้นเกก็โยจิงหันใบสะดือดมสะดือพองจูนเตออุบาสอบนุเฮ้ยโยสปดข่าวอ้างจูนเตออุบาสอบนุก็ทวนพิธีบังสโกนตื้อเอาตื้อให้สลับแต่เขนาตั้งขนาดเยวะพลานาปัตตกาฮอนเตะแต่เขนาเตียนหมัดเล็ดนั้นก็เลยม้อยเนี่ยโดปอสบอลบัตเตอร์ยิเตบบอลเลือกได้สเปียมัทเนี่ยให้ขยมตัวบานให้ขยมรุ่ยปีกำนัดแปรให้ขนมมาขณะนี้ขยมคลายจิตติบบดให้บานสมบัติตึกขยมเลงครอขยมรุ่ยให้ปันแต่สมลูกตึกปรับดอนเนี่ยดอนตีพอง
ម៉ែឪមួយចំនួនដូនតាមួយចំនួនអត់តាន់បានទៅកើតជាមនុស្សទេវតាទេដោយសារអត់តាន់មានអ្នកណាធ្វើបុណ្យឲ្យដោយសារគេធ្វើមិនត្រូវអញ្ចឹងលោកទៅប្រាប់កូនចៅឲ្យដឹងថាធ្វើតាមបែបហ្នឹងបានគេទទួលបានកោលយអាមាត្យយកដំណឹងនោះមកប្រាប់ប្រជាជនប៉ុន្តែមិនទាន់ប្រាប់ប្រជាជនក៏ចូលទទួលប្របាទពំពិសាឲ្យជ្រាបរឿងនេះប្របាទពំពិសាឯនោះភ្ញាក់ព្រឺនរឿងក៏ដូចគ្នាម្លេះឯងក៏ជួបអញ្ចឹងដែរពំពិសាជួបសម្លេងស្រែកយំទៅហឹងពេញវាំងហើយទៅសួរព្រះអង្គថាញាតិកើតជាប្រែតអត់ចំណីអាហារមកសុំឲ្យព្រះអង្គជួយព្រះអង្គធ្វើបុណ្យអស់មួយសិទ្ធិនៅតែប្រែតយំទៀតក៏ទៅសួរប្រពុតទៀតថាប្រពុតឆ្លើយថាញាតិរបស់ព្រះអង្គកើតជាប្រែតអត់ចំណីអាហារឲ្យព្រះអង្គធ្វើបុណ្យឲ្យផងគ្នានឹង3ជំនាន់ប្រពុតមកហើយអត់ចំណីអាហារឥឡូវឲ្យតែព្រះអង្គធ្វើបុណ្យឲ្យទៅព្រោះព្រះអង្គជាញាតិគ្នាដើររកញាតិវាអត់មានញាតិណាជួយតែធ្វើបុណ្យឲ្យគ្នាទទួលផលបុណ្យហ្នឹងទៅកើតជាមនុស្សទៅកើតជាទេវតាហើយប៉ុន្តែគ្នាវារកញាតិអត់តាន់បានឥឡូវបានព្រះអង្គហើយបានគ្នាមកយំឲ្យព្រះអង្គធ្វើឲ្យពំពិសាថាធ្វើឲ្យធ្វើអស់មកកណោហើយមិនក៏មិនទទួលទៅបានប្រពុតបំភ្លឺតក្កិណានុពទាននឹងឲ្យស្ដាប់ថាមហារាជធ្វើមែនប៉ុន្តែមហារាជមិនបានចូលប្រគេនមិនបានឧទ្ទិសផ្ទាល់ប្រែតនោះមិនអាចទទួលផលបានទេអញ្ចឹងបុណ្យដែលមហារាជធ្វើនោះឆ្ងាញ់តែមាត់អ្នកនៅរស់ទេអ្នកស្លាប់អត់បានទទួលឡើយបានជាប្របាទពំពិសាយល់ដឹងថាអូអញ្ចឹងណាព្រះអង្គសម្ដែងពីតក្កិណានុពទានមានអង្គ3ទី1ម្ចាស់បុណ្យរវល់ប៉ុណ្ណាក៏ដោយត្រូវតែចូលប្រគេនផ្ទាល់គេហៅថាសង្ឃាមហិសុបតតេតាជាទានតម្កល់នៅក្នុងសង្ឃគេហៅថាពោជនីយសម្បទាដល់ព្រមដល់បុគ្គលគួរបូជាជូនយាយតាជូនអាចារ្យប្រគេនប្រសង់មិនយកមកដាក់ចោលទេចូលប្រគេនទី2ទាយិកាណាំងឧទ្ទិសសេនអ្នកទាយុអ្នកឧទ្ទិសម្ចាស់បុណ្យអ្នកឧទ្ទិសមិនមែនអាចារ្យអ្នកឧទ្ទិសមិនមែនប្រសង់អ្នកឧទ្ទិសទេទាយុគឺម្ចាស់បុណ្យអ្នកឧទ្ទិសបើយើងមិនចេះឧទ្ទិសទេថាតាមអាចារ្យពេលអាចារ្យវេបើយើងចេះឧទ្ទិសក៏ថាទៅបុណ្យខ្ញុំធ្វើនេះសូមឲ្យបានដល់ម៉ែឪឈ្មោះនេះចឹងបានអាចារ្យបង្កើតបល័យវេឲ្យកូនចៅថាតាមពីឧទ្ទិសនៅក្នុងនឹងគេថាដើម្បីឲ្យកូនចៅថាតាមបើកូនចៅមិនថាតាមទេអត់ន័យអត់ប្រយោជន៍ទាំងអស់ហើយទី3ពេលតាមណាំងអនុមោទនីអ្នកស្លាប់ទៅនោះគាត់ទទួលគាត់ត្រេកអរអញ្ចឹងបេះដូងបុណ្យតក្កិណានុពទាននៅត្រឹមតែ5នាទី10នាទីពេលប្រគេនពេលឧទ្ទិសប៉ុណ្ណឹងឯងញោមទៅរំលងប៉ុណ្ណឹងចោលអ្នកស្លាប់ទៅអត់បានទទួលទេហើយពំពិសាពីដើមអាងតែស្ដាច់មិនទៅខ្វល់ចូលឧទ្ទិសចូលប្រគេនអីដើរចូលបជាទៅគេស្រាប់តែញាតិអត់ទទួលបានដឹងតំណែងលើកនឹងចូលមកធ្វើប្រគេនខ្លួនឯងឧទ្ទិសខ្លួនឯងប្រែកទៅនោះទទួលបានផលទៅកើតជាមនុស្សទេវតាឲ្យព្រមព្រៀបទៅបានប្រពុតលោកផតតាមនមោទនាទៅរោពុទ្ធសូត្រប្រសងលោកយកមកសូត្រតាមទល់សពថ្ងៃនឹងទៅអញ្ចឹងបានយល់ពីវិធីធ្វើបុណ្យដល់ត្រូវកោលយអាមាត្យមកជម្រាបប្រាប់រឿងនឹងទៀតដឹងតែមកថាអូយល់អញ្ចឹងអ្នកស្លាប់ទៅមិនមែនចេះតែទទួលផលសំណែនសែនព្រានអីទេតលគេធ្វើតាមតក្កិណានុពទានអញ្ចឹងបានមានការបដូរផ្លាស់ជំនឿទំនៀមទម្លាប់ខ្មែរក៏មានសែននតាសែនព្រានរុក្ខរនតាអត់ហាមទេសែនចោះព្រោះកំណើតខ្លះទទួលបានមែនប៉ុន្តែត្រូវតែធ្វើតក្កិណានុពទានមួយបែបទៀតអញ្ចឹងបានទាំងចិនទាំងខ្មែរគេបន្ថែមពិធីនឹងមួយទៀតញោមរឿងចិនមួយឪពុកស្លាប់ទៅកើតក្នុងកំណើតប្រែតអត់ចំណីអាហារមកបញ្យលសពកូនថាកូនហើយតាំងពីពុកស្លាប់មកមិនដែលស្គាល់រសជាតិអាហារសោះឥឡូវឪពុកឃ្លានណាស់ជួយឪពុកផងកូនភ្ញាក់ឡើងថាទ្រព្យសម្បត្តិអញបានជាមហាសិទ្ធិឥឡូវនេះសល់ពីឪមកចុះបើឪពុកអញទៅកើតប្រែតហើយអញមិនសមទេយកបាយទៅឲ្យឪពុកសិនដាំទាំងឆ្នាំងយកទៅរៀបជុំវិញភ្នូឲ្យឪពុកហូបប៉ុន្តែឪពុកនឹងកើតជាកំណើតប្រៈតតោបជីវីយកអត់បានសោះពេលចូលយកទៅយកមិនបានទៅជាភ្លើងឆេះទៅជាកើតទុកម្ល៉េះហើយនៅតែយំមកបញ្យល់សពថាកូនអើយជួយឪពុកផងឪពុកឃ្លានណាស់តាំងពីស្លាប់មកមិនដែលស្គាល់រសជាតិអាហារកូនដាំយកទៅដាក់ទៀតទាំងឆ្នាំងហើយឆ្ងល់ល្មងមិនក៏មិនហូបទៅនៅតែមកបញ្យល់សពប្រាប់ថាឃ្លានឥឡូវដាក់ឡើងប្អូនពេញភ្នោហើយមិនហូបទៅហើយឲ្យកូនធ្វើម៉េចបើកូនយកទៅដាក់រាល់ថ្ងៃនៅតែថាអត់ឥឡូវថ្ងៃនេះបានបាយតែមួយចានទេឲ្យអ្នកបំរើយកទៅឲ្យឪពុកយើងបន្តិចយើងអត់បានទៅរវល់បាយក៏តិចដែរអ្នកបំរើកាន់បាយមួយចានដើរតាមផ្លូវទៅដល់កណ្ដាលផ្លូវមេឃភ្លៀងមកកឹកខ្លាច់ទៅទឹកចូលជ្រុងសាលាសំណាក់ភ្លៀងមិនព្រមរាំងភ្លៀងទល់ថ្ងៃត្រង់ផ្លូវក៏នៅឆ្ងាយបាយក៏តិចទឹកក៏លិចអស់
អាម៉ាអាបាវនឹងបញ្ញាប់ទៅធ្វើការងារផ្ទះផងក៏នឹកថាអញគេប្រើឲ្យយកបាយមកឲ្យឪគេមកផ្លែតឥឡូវហ្នឹងនៅចាំមេឃភ្លៀងទល់តែថ្ងៃត្រង់តែបានទៅធ្វើការត្រូវមាត់ចវាយបញ្ញាប់ទៅផងគិតតែមិនចេះហីឥឡូវមិនចេះហីលោកមានលោកមកអង្គទៅបានបាតទៅណាមិនរួចទៅជ្រកនឹងដែរលោកនឹងក៏អត់ចង្ហាន់ដែរលោកនៅថ្ងៃត្រង់ហ្នឹងនឹងទៅបានឯណាដែរគិតចង់កន្លែងដាក់ចង្ហាន់លោកឥឡូវគ្មានណាដឹងទេគេមើលមិនឃើញដាក់ចង្ហាន់លោកដាក់កងអើយកងទៅដល់ភ្នូទេដាក់ចង្ហាន់លោកឯងកងឯងទទួលយកផងគាត់នឹងថាប៉ុណ្ណេះហើយក៏ដាក់ចង្ហាន់លោករួចហើយថាអញ្ចឹងហើយក៏ត្រឡប់មកផ្ទះយប់នឹងមិនដឹងថាជាវាយយកសពឃើញអីទេព្រលឹមឡើងឲ្យគេមកហៅអាបាវលោកថកែចង់ជួបឯនោះភ័យតែហ្មងរឿងអីហើយជួបទាំងព្រឹកស្រាប់តែនឹកឃើញថាម្សិលមិញគេឲ្យយកបាយទៅឲ្យឪគេហើយឯងយកទៅដាក់លោកតិចណាលោកមើលឃើញមកប្រាប់ជាវាយមករឿងធំហើយលែងបានការងារធ្វើចូលទៅជំរាបប្រសាសន៍លោកនេះហើយខ្ញុំមានការអីទៀតមើលអាបាវយើងសួរម្សិលមិញយកបាយយើងទៅធ្វើមិនខ្លះឯនោះគ្រាន់តែលឺរឿងបាយបោកពុះផឹកអញថារឿងបាយមែនហេតុអ្វីណាឲ្យបានដឹងរឿងអញ្ចឹងមិនទុកមាត់ឲ្យស្ងៀមមកប្រាប់ជាវាយមកតខឹងដេញខ្ញុំចេញហើយវត្មងលើកដៃសំពះលោកនាយហើយលោកនាយអត់ទោសឲ្យខ្ញុំផងខ្ញុំមិនមានចេតនាចង់ប្រឆាំងពាក្យលោកនាយទេសូមអនុគ្រោះអាឡ័យទៅសំពះលោកនាយខ្ញុំមានថ្ងៃខ្ពស់ហើយបញ្ញាប់មកធ្វើការផ្ទះខ្ញុំឃើញផ្លូវនៅឆ្ងាយបាយតិចទឹកលេចអស់ខ្ញុំដាក់ចង្ហាន់លោកទៅថាកង់ឲ្យមកទទួលផងខ្ញុំដាក់ចង្ហាន់លោកឲ្យសូមលោកនាយអនុគ្រោះម្ដងមកស្រាប់តែជាវាយសោចតែហ្មងអាបាវយើងខឹងឯងដឹងទេរាល់ថ្ងៃមកបញ្យល់សពប្រាប់ថាកូនឲ្យឪពុកឃ្លានណាស់កូនឲ្យឪពុកឃ្លានណាស់ជួយឪពុកផងមិនដែលស្គាល់រសជាតិចំណីអាហារទេប៉ុន្តែថ្ងៃនេះមកបញ្យល់សពប្រាប់តែម្ដងកូនហើយពុកបានទទួលហើយពុកឆ្អែតស្កប់ស្កល់ហើយកូនហើយពុកបានទទួលហើយពុកអរគុណណាស់សូមជូនពរកូនឲ្យរស់ស៊ីមានបានសុខសាន្តសប្បាយតរៀងទៅបានយើងភ្ញាក់ឡើងឃើញថាអស់ចាម្លេះហើយចុះឯងធ្វើម៉េចក៏អស់ចាម្លេះឪពុកយើងទទួលបានកាលពីមុនយើងដាក់ទាំងឆ្នាំងគាត់អត់ទទួលសោះឥឡូវមួយចានសោះឯងយើងទៅធ្វើម៉េចបានគាត់ទទួលបានតាមពិតឯងដាក់តាមប្រសងអញ្ចឹងហ៎អូចាប់តែពីមានរឿងនឹងមកក៏គេនាំគ្នាបែរមកធ្វើតាមប្រសងអញ្ចឹងហើយសំណែនសែនព្រានក៏អត់ហាមដែរនៅតែសែនចុះប៉ុន្តែថែមមួយទៀតគឺធ្វើតេកេណានុបទានតាមប្រសងអញ្ចឹងឯតើបានជាចូលឆ្នាំខ្មែរក៏ប្រសងរវល់ចូលឆ្នាំចិនក៏ប្រសងរវល់គេបាំងស្គូលផងគេសែនភ្នោសែនព្រានហើយគេឆ្លៀតបាំងស្គូលតាមប្រសងមួយជាន់ទៀតឲ្យវាបានគ្រប់ច្រកម៉ែឲ្យទទួលច្រកណាបានច្រកនឹងចុះអញ្ចឹងបានយើងមានកម្មវិធីពង្រីកមួយទៀតហៅថាតេកេណានុបទាននឹងញោមហើយអត់ពីប្របាទពំពិសានោះទៅក៏ស្រាប់តែអាជាតសត្រូវឡើងសោរាជជួបប្រែតមួយចំនួនមកបង្ហាញខ្លួនក្នុងនោះមានប្រែតមួយក្នុងបត្រៃ3 ដល់ 56បានមកបង្ហាញខ្លួនទៅស្ដេចនឹងថាអ្នកបួសណែឯងទៅណាឯនោះឆ្លើយថាខ្ញុំមិនមែនជាអ្នកបួសទេខ្ញុំជាប្រែតស្ដេចអាជាតត្រូវឆ្ងល់ស្អីគេប្រែតហ្នឹងប្រែតខ្ញុំពីមុនមនុស្សហ្នឹងដល់ខ្ញុំមិនដែលធ្វើបន់ធ្វើសិលទៀតខ្ញុំស្លាប់មកក៏កើតជាប្រែតទៅនៅលើដីហ្នឹងជាកំណត់អតិសមានកាយដើររកចំណៃលើដីហ្នឹងហើយខ្ញុំមានទ្រព្យសម្បត្តិជាចូលនៅសេដ្ឋីឥឡូវខ្ញុំស្លាប់មកទ្រព្យនៅកូនខ្ញុំទាំងអស់ខ្ញុំទៅដើររកកូនហើយរកឃើញហើយនៅថាអត់ទេកូនគេដូរស្រុកទេបាត់ហើយគេលែងនៅស្រុកហ្នឹងហ្នឹងអាហ្នឹងដូចស្រុកខ្មែរយើងគេថាដីវាត្រូវប៉ាន់គេលក់បង្ហើយទៅទិញបូរីនៅឯណាបាត់ទៅម្លោះហើយខ្មែរយើងបើទៅឡើងផ្ទះថ្មីទិញបូរីទិញអីនៅកន្លែងថ្មីគេសូត្រមុនប្រកាសដូនតាឲ្យដឹងកុំឲ្យដូនតាទៅរកផ្ទះចាស់ប្រយ័ត្នឆ្កែគេដេញខំណាញោមណាហើយដល់ទៅពេលតានោះអត់បានសូត្រមុនឡើងផ្ទះប្រកាសដូនតាឲ្យដូនតាមករកតាផ្ទះចាស់នឹងរកវាអត់ឃើញឪពុកខ្លួនឯងមករកផ្ទះចាស់នឹងរកអត់ឃើញដែរម្ល៉េះហើយបានខ្ញុំដើររកកូនហ្នឹងឥឡូវលោកទៅណាទៀតខ្ញុំទៅតាមរកទៀតព្រោះទ្រព្យខ្ញុំនៅកូនទាំងអស់បើរកកូនឃើញបានខ្ញុំរួចពីកំណើតប្រែតបើរកមិនឃើញទេមិនដឹងថ្ងៃណាបានរួចទេអញ្ចឹងទៅរកទៅឃើញក៏ដោយមិនឃើញក៏ដោយមកប្រាប់ខ្ញុំម្ដងទៀតប្រែតនោះក៏ចាប់ផ្ដើមដើរលិចវាលចូលព្រៃលិចព្រៃចូលវាលយប់ត្រង់ណាដេកត្រង់ហ្នឹងដើររកគ្រប់ភូមិស្រុកមិនឃើញបែកគំនិតដើររកតាមវត្តរកតាមវត្តមិនឃើញដើររកតាមរោងប៉ុនតែមកឲ្យតែមានរោងប៉ុនដើររកទៅដល់ស្រុកអន្តកវិន្ទនគរចៃដន្យថ្ងៃមួយជួបរោងប៉ុនមួយធំហើយវែងមានមនុស្សច្រើនកកកហើយមានផ្ទះធំកលេចមើលមែនតើកូនខ្ញុំតើម្ចាស់ប៉ុនជាកូនខ្ញុំធ្វើប៉ុននិយាយពីអណា
đào rô côn du hơi à lần mà chụp côn trong ngày côn thôi bon prẹt đồn taประมาณมาจุ่มเนี่ยตั้งออกแต่ปนแนยืงรุ่ยปีกำนัดนั่งบ้านเป็นการมนุษย์เตปดาจำตัวพอปีโกนอ่อนนะโดยรอออกประเทศชื่องอบอะไรนี่รอออกประเทศจีแกนแกกันมั้งดอลแต่เป็นจบบนตื้อกินลังมันเนี่ยมาดองตื้อเตียออกลิ้นแปรกับปุ๊กก็ยุ่มฮะไอ้ไม่มันจะยุ่มโกนกิโดศาสนาบาดหายโกนกิการดันทิดนตรีหายโกนกิการตุสนะเซงหายฮะจบแรงกิทั่วบนนะกิจุบเลี้ยงเต้ช่างหมดตะเนียเกเต้กิสบายตะเนียเกกิขมิ้นบานโจลเวโจลดาวตื่นก็ซอลอยแม่ไอ้เต้มันเราหายบนนู้ช่างแต่หมดเนี่ยในรูหัดบานดอนเนี่ยสลับเต้ดอลจังแปรลูกดาวตลบมาวิญญุมตั้งปูตเต้ก็บานมาปังงานคลวนดอลสดอาชีพตสตรีบานสดนั่งนักเคยอย่างนัดก็ทบนเตะขนาโนบติโนตือเอาแปรอนาธาตูเตอตั้งอ๋อโปร่งเตียงอัตตะยุติจนยุทธนารีได้ต่อสู้โบเชียปลีชีวิตขนมบปะแหบจิตศาสนาขนมสมรภูมิพองได้จบบนเตอแปรตั้งลายนั่งรุยปีกำนัดแปรตะการจิมนุษย์เตปดาอ่อยโปร่งเปรียดแปรมันนั่งก็ตะการจิตเตบบบนเกได้รุยดาวซานานาดาวซาเนี่ยดนตีที่ช่วยเจ้าโกนคลวนไอตัวตีอันนั่งเมาปีไอนั่งหายเปรียบทอมันโปร่งสดับฉบับมันโปร่งอ่านเจ็ดจำนั่งเมียนเมาปีนาคลวนไอถือบอลออรอปอนดอลลาร์ปนักเมาเมียดาใบดาอดตัวบานมามัดเมาปีถือข้อเวียมันเต้าถือข้อเมาปีมันเต้าถือมันเต้าเมาปีเวียข้อหายนั่งหายบานจีคราวปีกาเรื่องจังตั้งยึงประกาศอ่อยเมียนจ่าเป็นนาเมียนบนเตะขนานนุปเตียนโกนคอมจำนายเปลจำนายเลยให้กับมอยวิออนประยาวตรอจามาดักน้องมาจุลจำนายให้เอาไปตรึตำรองบ้านที่เมียนจามาดักน้องเมียนผสมมาติสนาเอาโกนใจบานสนับก็มาจำนายเลยตั้งวิออนประยาวไปยืมทั่วตรึกอดตัวบ้านโยมาประบาดปังกลิกะเลือกตัวเมาปิชบังเว้นกระดาลปรีให้คลุนไอชเนียสตรึมันนั่งต้มฉบังชเนียสตรึให้เสตังเว้นพลังอามาทับปองพลังนิ่งเวงเนี่ยยังมันได้สกอร์ตีพลังทุ่มให้มันชอลตะเชียแสดงถ้าอ้างเวงแมนดาวตัวมุกติดสันนะยี่ยมาดาวชื่อทุ่มนะโจลมาชโรกสันชโรกมาสันทุกยี่ได้ใส่ตึกไว้บนเมนตึกเขาไปแล้วงี้มาครั้งนี้นาแกดักตึกชามนะอามาปีนัดเมื่อหกการตีออดแกดักตาดักตลอดรวยใส่คนนอนขี้หกตึกชาออตะเฮียนมากองปลงี้มาครั้งนี้มาสันทุกนักเคยได้อามาถ้าบนเมนใบหกไปแล้วแสบตะกะเลยเจ้ากะเลยล้างเมนใบเช่นเมากี่เรียบรวยใส่ยี่อามาเมนใบปีนัดเมื่อแต่เห็นมากองปลเป็นนัดมืออ่อนพองก็สลับแต่นี่มันเคยในสระหนึ่งมุกหนึ่งเพลียมจิมุกมนุษย์ทักขยมจิมาจ้าแสดงสุนทรายจินนาขยมมาจ้าใบจ้าตึกนั่งจินนากี่ขยมจิตมนจิไปจิจนเนี่ยสระนั่งขยมสลับเมาการจิแปรอยู่ให้ในเลือดใดนี่อดจำนายาหาปันขยมเมียนโกนใส่มวยชมูเนียงอตราเนียงนู้ตได้ชมวยยัยชมวยตาก็จะสดับลุกเตสนาเฮ้ยเนียงก็โยนพิธีเทอบอนเนียงตือโจรวมบนเก่งจูนจานจูนชนังให้ปังเริ่มเพียงอดตือเมาขยมเนียงเตนมาสกาสมาเตียนสลรบบาดผสมก็อดตือเมาขยมสลับแต่เนียงเทอบอนเตะขนานนุปเตียนอดตือเมาขยมหนึ่งโดนตาแต่งหลายโดนตาแต่งหลายบาดตัวพอลบนปีเนียงให้ตึกการทานซัวให้จำนายขยมตัวพอลบนปีเนียงบานการจิตเตเวทิดาเคลียมขยมอดตอนตึกขยมเดินเลี้ยงสมบัติตึกขยมจองบานไอ้บานนั่งสบายนะขยมจองบานสโลมาจูเจนสโลมาจูจองบานสโลโคเจนสโลโคขยมกระปงแต่หอกเลยนั่งสมบัติตึกบอกขยมมือเตสเพียบปรปรึกษาเสียจะเคยลบพื้นตำนานมอขยมสะนี่มันเอาเจนจีพลังโลกลังเลยพลังขยมนี่มันเอาเจนดำเชิญทมโลกก็โจรชงดำเชิญระบอกขยมโลกทางจองหกตึกขยมก็สะนี่มันเอาเจนจีตึกเตี้ยโลกหกตึกขยมชาดโลกทางจองหกใบขยมก็นี่มันเอาเจนจีใบเตี้ยอะไรโลกหกใบขยมชาดโลกจองเคยมกขยมนี่มันเอาเคยมกเตี้ยหอแต่งนี่บานดอยซาพอลบนแต่โกนขยมมันตื่นเมาขยมบานเชิญระบอกตึกขยมจองนี่มันเอาเจนไอก็บานได้หออะไรขยมบานปรับโลกอาหายตาโลกเมียนไอไตรสูเตี้ยไตออนฉบับใจปรือรวมปรือสบายอัตติแรงสู้ให้สดายเลือดใดสเปียให้ตะเฮียนตั้งออกเนี่ยสเปียติปดาส้มสมาเตียนสัลปรามให้กเลียตะเวียงติปดาก็ตึงทานสู้สดายตะดอลเวียงประกาศไปเชียจนนะมั้งบอกพระองค์เลยนาเมียนปุกเมียนมาได้สลับตึงถ้วยบอลตึงเอาแต่บ่ถ้วยตรำตรึงก้อนตัวบานแมนนะปลุกขยมจูบตัวหายบานใบไม่ใช่ติดเมียนตะเฮียนมากองปลจีสาใส่เบอร์มันเชื่อสู้ตะเฮียนแต่
đòi xa chạp bị miền rương nâng màu bàn mà nụ nòm kia thôi bon tẹt khi nào nụ bật tiên nụ tư ao miền đá bay đá to kia là hốt tôi sắp ngày nâng chẳng tên này nhóm ná ri ai an thì xong cài bị nụ côn chơi nè nụ ruột thường đấy đôi lâu và cha sân ra cả tha than xong trộm sầm bắn xong bon luôn dương tê và đá nâng thay là xa côn nâng ban sẽ cái đây sọc chùm rong chùm ra là dụng về từ tì cái này ná có tê và đá tam thay là xa đá vô miền tà răng viêm mạch cho tham miền là bao sợi tê tì viêm bên năng từ cái chân tê miền taไปเตะ răng là răng côn prosray na miền thọ cắt cái nhu chỉ môi bọc mà đai thôi bon sân tiền chỉ môi bọc mà đai phần này từ tì cái này ná tê và đá tam thay xa côn nâng ban sọc ban chùm ra là vô về mình ngày làm tay hồng tê nhiều mai và ăn riêng tranh từ nào mà nó lương đại sụp bẹ riêng bị lừa cho cầu nghe từ lấy tê và bớt xua tham mahari vay cung là ná thật vay cung côn na đăng côn mai đăng côn ứ chành chăm mẹ ơi thứ bọn này mẹ ơi thoại cùng câu nông chẳng tê và đá thoại cùng câu nắng và ăn thoại cùng câu nắng và ăn cho đại tê và đá bán tê và đá trời thà là xá côn đằng côn miệt đá bày đá nắng kia hai câu nắng mình chỉ giót mình nghe làm tay hào tê sầm đai từ lưng câu nam miền thọ của mùa vàng chia câu bàn đạp bịa tiền và đai mẹ ơi đôi cổ rúp đạp bịa tiền và đai cua cha nâng câu miền sự đây cổ rúp nâng khluồn tì pi câu na bàn chăm mẹ ơi tì bay câu na chia bàn chùm ngư mẹ ơi bèn quạt trừ tì buôn câu na thôi bon chun mẹ ơi bên quạt slap tì pram cô na ro cái lạnh tầm con thiên mẹ ơi đòi bầm bay tì bầm mũi cô na nứt con mẹ ơi chạy thật thôi bon tu rọp cho nam hơi nơi cần nứt khơi tiên cô na bên thọ bầm mũi giang đi chịu côn mình chỉ giọt mình ngay slap tay hào từ na mò ná ban sọc sờ bái bờ miền côn sân tơ côn ló bờ cọp đòi cờ lồng thoa kỳ sờ lạnh kỳ trâu chất kỳ ăn nứt kỳ xấu kỳ lưng kỳ tầm cán kỳ tầm làng du kỳ tầm làng sắc sọc sờ bái chỉ riêng rồi hốt to tư na nhau na chẳng hơi miền đá bay đá để slap bạc bay chạy than tới chỉ phải theo ba sự ca vô sầm on nâng nhiệt tình caขนม song saระวดទាំងអស់មកទទួលកសលផលបុណ្យសោយសម្បត្តិទៅតាមប្រាថ្នាសូមទេវតាជួយអនុមោទនាបុណ្យឲ្យនាំដំណឹងទៅប្តឹងប្រាប់ដល់ញោមឧបាសិកាផងនិងញាតិកាទាំងនោះផងឲ្យទទួលកសលពីកូនចៅចោះឯពុទ្ធបរិស័ទគ្រប់គ្នាទាំងប្រសងកុហកដែលមានមេត្តាបៃតាដូនតាស្លាប់ទៅដែរនោះក៏យើងឧទ្ទិសផលបុណ្យឲ្យបានដល់ញាតិកាយើងរៀងខ្លួនដែរណាញោមណាtừ cho hãy chấm này khăn tê đá an mô tình niệm bọn hơi nòm tầm nắng từ phát đắng prap đòi nhiệt từng nụ phong hơi tê đá có sôm chui thè ra cà pía nhôm nhiệt chỉ côn cháy mà chặt tiền bật thiền bón ở chuột tại chụp cháy sấy xua sấy rồi phẹ mèng cô rồi tu tiền miền bán cả viên công để chạy tại chôm rồi hô tàng ngà cha tàng dây tàng ta mà chặt tiền bật thiền bón chương chỉ kén chương năng trong phơi chặt và lại chư khang phân biệt khang viên chùm đi đặt chun dây ta khang nẹt tóc tay khang nẹt rọt tóc nẹt phẩm rơ phiêu nẹt khoai trôi chặt mẹ thol từ vinh bạch hơi cái đây mình toàn từ cái đây mình toàn màu cái đây nhờ lùi màu cái đây nẹt khoai từ tuôn và chai chui tinh đô xong và chui tóc tay ly say lực tục lực đạn nơi hot nông cam vị thi bọn này từng ngó xong mấy bạn sẽ cái đây sóc chầm rong chầm ra là dụ về sóc cà phê lo rồi tu tiên miền ban có mọi miền chừng ngư chưa biệt biên chia bị xét bờ miền hơi xong mọi chia hơi nhiều nhiệt miền bầm non pon bạch na giang na thu một ai ôi đây là tham sa đạp mình lư tiếng nó xong mọi sẽ cái đây bạch na bẹp nông riêng luôn nông ban sầm rạch giang nông còn bay khàn lại ca sầm đánh sân là một thằng chọc ế vàng trong bùa có bùa tới miền côn sẽ thay tiết từ bùa về nô anh miền côn sẽ thay nè miền môi chỉ đẹp là không bật thoa của trôn từ bùa tới nơi nhôm pro nhôm sấy chia sẽ thấy nâng ang thà vì mình cro tê vì mình lùm bạ tê nhôm chỉ nè miền chia sẽ thấy nhiều mấy có từ bùa nơi không prey chìm rên thò du chấm nhôm bà hai chia trơn chấm mà phay sam sai chân tư đo tập pe với mình đo một phay mà đo sam sai ba chứ đọc một phay chấm đo tập pe nơi không prey du tứสมัยทั้งไงมุ้ยก็สลับแต่เมียนปีโคซองลงมาปีสลับกับนาโคลนไอ้มาจูบคเนก็ทวายกลมคเนเด็กคนน้อยบวอยู่ให้ตอนสักเต้หนึ่งกรุปะได้บัดละอนะสัวสกตกเต้ลุกในขนมปรีเนี่ยก็สัวถาเด็กคนยัยจังโยมโปรโยมใส่ขยมกันนะสกสบายอย่างนาได้เต้เด็กคนลูกเนี่ยมาดอลทำไมสำลังมุกให้ดูตึกมุกสำลังโดยเรียงกูไอ้ซองไซก็ปรับทางได้คนสมตุบอารมณ์นะกลมเหี้ยพาอะไรขยมกันนาตูลกาเปิดโยมโปรโยมใส่ได้คนนั่งสอบทั้งไงกันแบ่งดาวสมเตียนเกตามเพลย์ไงคลา
bàn tới ngày khla ọt tới dục tận nát địch tận năng thế cầm sọt na hả nhôm khi nhôm cái na chia sẻ thấy chỉ nè miền trọp sầm bát ấy mấy cái tầng trống địch con ọt đắng quạt phơi che tia ở hai trọp sầm bát quạt miềnประมาณ che ở hà linh nè bầm rơ chơi cái đam ấy cái tơ sọc cái tơ tia với nhau tới quạt nơi pi nè ta giấy ọt miền say chỉ đom cầm phốn nom khné đá xôm tiền kia chẳng tư lúc con nước thảo tham ảnh vòi thả búa song cồn mai búa ở bàn bon ở bàn của xóm bát tị bát thoa lấy song cồn mai mấy bữa mai ở đào xôm tiền kia là hỏi chán bà chẳng miền từ sạch từ với nhé từ rosi trăm mai trăm á chẳng có xong ra chất tha anh từ lọp từ tiền với nhớ tham anh sạch từ rosi trăm mai xếp thêm mà đào phơi bạch vật trôn vật trên từ bốn con nước khơi thả tề dương cả bốn miền kru ốp chia nè cùng búa trầm trời hãy bây giờ sắc tới chào từ tê ở từ lia kru lia ấy vì ở cao hết chẳng từ lia sân hình cả búa pre nè cùng búa bờ chẳng từ lia pre sân trôi từ khôn vót từ thoại cũng lia pre đo từ màu đo khôn vót có ống có pung là sầm đành thọ tịch na chẳng tới bị khâu nắng mà đó cung sẽ đập thọ tịch na đài có ống sầm đành lướt bị cắt từ nhiều tham mà nuôi dương ruột riêng miền chỉ vật mà tôi bập pan nắng cầm áo plei chiết cầm ná sạch dương ban pì na mau chẳng dương ban pì na mau sờ say chim dương ban pì na mau tôi bây dương rosi tình lan tình mô tô tình tiệt luôn anh nực tha khi nhom mớiบอกmiền ban kê pì mai pì ấy thế lôi khi nhom tầng tiệt khi nhom đầy khi nhom lan khi nhom tình đâu cầm lăng như chim khi nhom khuyên ban kê co pì mai thế cầm lăng như chim này nè từ rô này ban đầy na từ rô ban chương na từ rô đầy nâng chương nâng đầy chương nâng nè này áo bỏ mai ở chạy áo nâng đầy mai chương mai chẳng mai chạy áo sạch mai chạy áo mới đôi chân về nơi từ miền phía hôn mai ở nè áo cầm na dương riêng sâu che rosin chẳng ai này nhóm đó đôi chân này hỏi bàn thàยังเข้ากายยาวรูปไปจาโตมหาพุทธิเกาเมียตาเปเตกะสัมปโวเอาตนะกรมมาสะโอจยาวรูปเรียงกายในโกนเพราะโกนใส่ตั้งอ๋อเดลทุ่มจำรานการลางนี้ดอยซานานาดอยซามหาพุทธรูประบมาได้ปกใบตึกนมจำในไตรสัจเดวุลไอยังมาช่วยการเงียกัจนุหอยกอดก่อนระวังสังแต่ไปสามิพูดยังทลอบเมียนจุ่มเนื้อจังยังกรุบตามกอดเตียยาจังประเดปัจเจียมิปฏิบัติจิเนตตัวมรดอกปีกอดนั่งก็มาจัดบัตรชายง่ายเตอนี่เบอร์ไม่เนื้อรัวไอเบอร์ไม่สลับเตอเฮาเตะขนังอนุปเตียสามิโกนเพื่อเตะขนังอนุปเตียนถึงบอลโดยเป็นนังยังอดตื่นจูนเตอนี่บานเฮาทัดตัวในตีจีโกนหล่อเนี่ยหน้าจินจำตุ่มนกบำรองไม่เนี่ยนูไอเตบดาไทยรัสาปปดทายโยเมียตรังเปตรังวีมาเจ้าแทมเมนนาเปาสเตตีวีเปนังติเกียชันเตเมียตาเปเตปรังนารังโกนปรสไยนาเมียนทอกัตติญูจินจำตุ่มนกบำรองเมียดาใบดาปนเนชมัวทาตือตีกะไลนาก็เตปดาตามไทยอาสามันเงยสลับไตหาวเตมันเงยสลับดอยซาเครื่องสตราเครื่องปหาธนำปืธนำปลเตปองกาเจสวรรณสามดอยซาทอกัตติญูจินจำเมียดาใบดามันตโยปปุนมันตโยครัวซาเตคลายกิทวบาปไม่สักจิตเรกไม่จ่าเจริญเงินเพลงตั้งปีเตียนเปรดาลเก็บบันปรุนเตอมนุษย์นั่งสมตุปรุนนั่งเตอสลับเตปดาในขนมปรีนั่งจมมาช่วยเอาสลับบานนี่เตอแต่เชียบานเราเชียอยู่เมื่อคดีเตปดาตามช่วยจังปองการจิรตนะประจุเยะจับมาได้ปองตื้อถมดอกโยมาได้วิ่งสุกจัดประกลครูนอยเยะซีจ้าขดาดอลปะอันจอมมาเพลียมกลมเรียมเยะทะเนเล่ยหน่อยชับมนุษย์เมียนทอกัตยูนะไหนมันอาจบิดมนุษย์เมียนทอกัตยูบ้านนี่เบอร์ไหนมันเล่ยที่มาเวชราวุธนั่งใบบาลเปิลพิอะไรอาญะนั่งวิลเล่นปะโพดิสัตมาวิ่งปองรัวต่อแต่เตียเตออย่างเมื่อคดีปองการจิตตำไรรอจำในมาประจกมาได้จ้าtới cái chạp bàn tầm rây nâng cái vô tư mình si smai mình si chầm này ấy thằng ó nập thà anh rồi chầm này phải chọc mà đái bữa anh xin anh tầm một anh mà đái anh slap chào ta đái bà chấm sọc chết ót tì bầm phốt cái đo lên tầm rây nâng máu cái ngó thật tầm rây nâng mạch bàn chỉ mình hộp chầm này bàn đăng thật tầm rây nâng sành mà đái nâng không prey vô cái tam mưa tầm rây nâng mà lực chỉ công sôm tu mà đái cha hơi ngật phèn nè nhôm kia mà đái từ ngụt từ hơi phải chọc chầm này ha bàn cái thà ô sạch tầm rây ní vừa miền cắt từ nhú đăng côn
ម៉ែឪម្ល៉េះហើយគេឆ្លាក់រូបតម្រៃមួយនៅក្រុងពរិណស័យធ្វើបន់តាមលំដាប់ឆ្នាំហើយគេបើកព្រៃនោះអត់ឲ្យអ្នកណាបៀតបៀនទេទុកឲ្យតម្រៃរស់ដោយស្រួលនោះដោយសារកតញ្ញូខ្ញុំមើលឃើញដែរព្រះអង្គកើតជាសត្វសេកទៅរកចំណីមកបញ្ចុកម្ដាយជាប់អន្ទាក់គេប្រុងអាំងដែរប៉ុន្តែដោយសារមានធម៌កតញ្ញូយកចំណីមកបញ្ចុកម្ដាយត្រូវបានគេដោះលែងវិញណាញោមណាចឹងរឿងច្រើនព្រះអង្គក៏បញ្ជាក់ពីការចិញ្ចឹមទំនុកបំរុងម៉ែឪនេះអ្នកណាធ្វើឲ្យម៉ែឪសប្បាយធ្វើឲ្យម៉ែឪរីកចម្រើនគ្រួសារនោះនឹងមានភាពត្រជាក់ត្រជុំនឹងមានសុភមង្គលដោយមង្គលទី11ថាមេតាបិតុឧបฏដ្ឋានังអេតមញ្ញកលមុតតមੰអ្នកណាទំនុកបំរុងផ្ចង់ផ្ដើមមេតាបិតាគ្រួសារនោះមានមង្គលដ៏ឧត្តមគឺសុភមង្គលក្នុងក្រុមគ្រួសារអាកូនដែលមកកើតនឹងសិតតែចុះពីទេវតាពីអីមកវាមកនៅជាមួយអ្នកល្អអាកូនល្អមកនៅជាមួយដល់តែមានកូនភាសាអាកូនភាសាល្អមកនៅជាមួយដែរដល់តែមានចៅភាសាល្អមកនៅជាមួយដែរណាញោមប៉ុន្តែបើសិនជាកូនប្រុសស្រីណាមិនដឹងគុណម៉ែមិនដឹងគុណឪក្នុងបរាភវៈសូត្រផ្លូវវិនិច្ឆ័យគេថាទី4ព្រះអង្គសម្ដែងថាម៉េចញោមណាចាំជួយប្រាប់អាត្មាបន្តិចលោកថាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនិច្ឆ័យវិនិច្ឆ័យហ្នឹងអាម៉េចវាហិនវាហោចអស់ទ្រព្យសម្បត្តិដល់តែបានកូនមកអាម៉ែឪនឹងធ្លាប់ធ្វើឲ្យម៉ែឪទឹកភ្នែកដល់តែបានកូនមកពពួកអាចិត្តអាក្រក់នឹងមកនៅជាមួយហ្មងកើតមកធ្វើឲ្យម៉ែនឹងទឹកភ្នែករហូតធ្វើឲ្យឪនឹងទឹកភ្នែករហូតធ្វើឲ្យម៉ែឪស្គាល់ប៉ោះប៉លិសញឹកហ្មងណាញោមណាហើយដល់តែបានកូនភាសាមកពួកអាធៈម៉ែក្មេកមកនៅជាមួយហ្មងហើយដល់តែបានចៅភាសាមកពួកអាវាយយាយក្មេកដបស្រាមកនៅជាមួយហ្មងបើដូច្នេះហើយអាពួកអាក្រក់ហ្នឹងពួកអាក្រក់វាមកនៅជាមួយដែរហើយដល់អ្នកល្អពួកល្អមកនៅជាមួយដែរបានថាអ្នកណាដឹងគុណមេត្តាបិតាបានគ្រួសារនឹងចម្រុងចម្រើនហើយបើរមិលគុណមេត្តាបិតាជាព្រះនៅក្នុងផ្ទះជាប្រព្រំរបស់កូនហើយជាទេវតាដើមរបស់កូនជាគ្រូដើមរបស់កូនមិនដឹងគ្រូដើមមិនដឹងព្រះមិនដឹងព្រំហើយគ្រួសារនឹងអត់ចម្រុងចម្រើនទេនឹងវិនិច្ឆ័យនឹងក្តៅក្រហាយហើយណាញោមណាប៉ុន្តែបើយើងបានពង្រើព្រះនេះដោយល្អគ្រួសារនឹងត្រជាក់ត្រជុំបានព្រះអង្គបញ្ជាក់តទៀតថាការដឹងគុណមេត្តាបិតាចិញ្ចឹមមេត្តាបិតានេះមិនមែនថាតែជាក្រហោះទេសូម្បីជាប្រសង់ជាអ្នកបួសក៏អាចចិញ្ចឹមបានដែររបស់ដែលគេប្រគេនផ្ទាល់ខ្លួនយើងជាចង្ហាន់ជារបស់របរអាចយកទៅជូនម្ដាយខ្លួនឯងឪពុកខ្លួនឯងបានអាចចិញ្ចឹមម្ដាយឪពុកបានឲ្យថ្នាំឲ្យអីទៅពង្រើម្ដាយឪពុកគួកច្បាច់ឪពុកអីបានអញ្ចឹងទៅមិនបាច់ចាំថាប្រសក់ទេប្រសង់ក៏អាចចិញ្ចឹមម៉ែឪបានដែរពីខោនោះលឺចឹងអង្គុយគិតហេឯងស្ដាប់ធម៌យូរទៅព្រះអង្គថាមិនបាច់តែប្រសក់ទេសូម្បីប្រសំក៏អាចទំនុកបំរុងម៉ែឪបានចិញ្ចឹមម៉ែឪបានហើយអញថាប្រុងសឹកទៅដើម្បីចិញ្ចឹមម៉ែឪចុះបើលោកថានៅបួសចឹងក៏ចិញ្ចឹមបានដែរអញ្ចឹងមានតែមិនបាច់សឹកអញ្ចឹងមិនបាច់សឹកទេថាទៅថ្វាយអង្គមលាព្រះស្ដាប់ធម៌ចប់មិនបាច់លាមិនបាច់សឹកទេថ្វាយអង្គមព្រះអង្គចេញទៅវិញទៅរកចិញ្ចឹមម៉ែតែហ្មងហើយមុខលបអីលោកក៏មានដើរបិណ្ឌបាតដើរបិណ្ឌបាតតាមភូមិតាមស្រុកទៅគេប្រគេនចង្ហាន់ប្រគេនសាដកស្បង់ស្បៃត្រៃជាពោអីទៅយកមកជូនម្ដាយជូនឪពុកគ្រឿងបរិក្ខារថ្នាំពេទ្យអីភេសជ្ជៈអីយកមកជូនម្ដាយឪពុកហើយទៅបិណ្ឌទៀតបានចង្ហាន់យកមកជូនម្ដាយឪពុកហើយបានទៅបិណ្ឌឆាន់ខ្លួនឯងធ្វើអញ្ចឹងញយរាល់ថ្ងៃញោមមកមាត់ចាប់មាត់ព្រៀបកោតឡើងត្មងញោមគេនិយាយដើមពេញភូមិឲ្យខ្អុលដូចខ្មុំកាហាយទឹកអញ្ចឹងលោកនងខូចលោកនងធ្វើសទ្ធាញោមញាតឲ្យធ្លាក់ចុះណោយកចង្ហាន់គេដែលគេខំប្រគេនយកទៅឲ្យយាយតា2នាក់ណោខ្លះថាអូយកគ្រឿងបរិក្ខារគេយកភេសជ្ជៈគេយកទៅឲ្យយាយតាណោគេខំប្រគេនលោកមិនប្រើទេយកទៅឲ្យអ្នកផ្សេងអាឡ័យទៅពាក្យនឹងវាចំអះចំអងល្អះល្អោមពេញភូមិពេញស្រុកល្បីគេនិយាយដើមលោកនងថាធ្វើសទ្ធាឲ្យគេធ្លាក់ចុះគេប្តឹងរឿងនឹងទៅដល់ព្រះព្រះអង្គជំរះក្តីក៏ហៅភិក្ខុនឹងមកសួរមនាលភិក្ខុឮថាណែឯងបានចង្ហាន់បិណ្ឌបាតបានហើយយកទៅឲ្យយាយតា2នាក់នោះហើយបានទៅបិណ្ឌបាតខ្លួនឯងតើពិតមែនទេហើយបានភេសជ្ជៈបានគ្រឿងបរិក្ខារអីយកទៅជូនយាយតា2នាក់នោះហើយសឹមទៅបិណ្ឌបាតប្រើប្រាស់ខ្លួនឯងតើពិតមែនទេភិក្ខុនោះឆ្លើយថាពិតមែនព្រះអង្គពិតមែនបើពិតមែនចុះយាយតា2នាក់ហ្នឹងត្រូវជាអ្វីនឹងភិក្ខុឯងព្រះអង្គយាយតា2នាក់ហ្នឹងគឺម្ដាយឪពុកបកើតខ្ញុំព្រះអង្គហ្នឹងណា
បានប្រពុតថាត្រូវហើយភិក្ខុនេះធ្វើអត់ខុសទេភិក្ខុទាំងឡាយយើងជាអ្នកបួសក៏ដោយក៏យើងត្រូវមានឪពុកម្ដាយអាចចិញ្ចឹមទំនុកបំរុងដែរបើយើងអ្នកបួសទេសនាឲ្យគេមានធម៌កតញ្ញូហើយខ្លួនឯងនឹងវាអត់មានកតញ្ញូផងវាមានន័យអីទៅបើដូច្នេះអកតញ្ញូនឹងវាចេញពីខ្លួនឯងនឹងយើងក៏អាចចិញ្ចឹមទំនុកបំរុងម្ដាយឪពុកបានដែរអញ្ចឹងភិក្ខុសង្ឃភិក្ខុនេះអត់ខុសទេភិក្ខុសង្ឃអាចចិញ្ចឹមមេត្តាបិតាខ្លួនឯងបានគ្រាន់តែថារបស់វាមានពីរមួយរបស់រួមដូចជារបស់គ្រូផាត់របស់វត្តអានឹងมันអាចមានសិទ្ធយកទៅណាទេជាដាក់ជារបស់រួមប៉ុន្តែអារបស់ផ្ទាល់ខ្លួនលោកគេប្រគេនលោកផ្ទាល់ខ្លួនលោកអាចជូនទៅញោមលោកបានណាញោមណាអត់មានខុសទេអញ្ចឹងទៅបានអាពាក្យល្អះល្អោមនឹងវាស្ងាត់ទៅវិញអស់ទៅនាំគ្នាចេះដឹងថាអូភិក្ខុសង្ឃក៏អាចចិញ្ចឹមក៏អាចជូនញោមលោកបានដែរណាញោមណានេះផ្នែកខាងញោមនៅរស់អញ្ចឹងយើងអាចជូនទំនុកបំរុងបានចុះដល់តែញោមស្លាប់ទៅតើអាចធ្វើបុណ្យជូនទៅញោមបានទេថាបានញោមចាំមើលព្រះសិរីបុត្រលោកកំពុងតែគង់ចម្រើនធម៌ស្រាប់តែលឺសំឡេងដូចខ្មោចលងមកពីណាចេះមកដល់ថ្វាយអង្គមដេចគុណហើយណែឯងជាស្អីតាមពិតប្រែតមកញោមប្រែតមកជួបលោកប្រែតនោះជាម្ដាយលោកពីជាតិមុនជាតិនេះលោកមកកើតស្លាប់ពីម្ដាយមុនមកកើតម្ដាយមួយទៀតនេះឈ្មោះនាងសារីប៉ុន្តែម្ដាយជាតិមុននោះនៅកើតជាប្រែតឡើយទេម្ដាយនឹងប្រាប់ថាលោកកូនខ្ញុំកណាគឺជាម្ដាយលោកកូនពីជាតិមុនណាហើយឥឡូវហ្នឹងខ្ញុំកណាកើតជាប្រែតអត់ចំណីអាហារពួកយើងចង់បានចំណីអាហារពួកយើងចង់រួចពីកំណើតនេះគ្មានអ្នកណាជួយសោះបានពួកយើងមករកពឹងលោកកូនឲ្យលោកកូនជួយលោកក៏ដឹងថាអូមិនអីទេចាំអាត្មាជួយអញ្ចឹងញោមសម្រាប់សិនចុះព្រះសិរីបុត្រក៏បានរកចង្ហាន់បិណ្ឌបាតធ្វើជាបុណ្យដោយប្រគុណម្ចាស់កំពុងធ្វើអញ្ចឹងអត់ទិសទៅឲ្យម្ដាយនឹងទទួលផលពីលោកកូននឹងទៅសោយសម្បត្តិទឹកជាទេវបុត្រជាទេវធីតាបានចុះមកទាំងទេវតានឹងមកថ្វាយអង្គមលោកកូនថាលោកកូនហើយញោមរួចពីកំណើតប្រែតមកកើតជាទេវតានេះដោយសារបុណ្យលោកកូនធ្វើឲ្យញោមឥឡូវកូនមកអរណែមកអរគុណលោកកូនណាញោមមកអរគុណលោកកូនមកថ្វាយអង្គមលោកកូនបានត្រឡប់ទៅវិញសោយសម្បត្តិទឹកទៅណញោមមើលឃើញណារឿងបែបហ្នឹងក៏មានព្រះសិរីបុត្រហើយព្រះសុបិនភិក្ខុកំពុងតែអង្គុយចម្រើនធម៌ស្រាប់តែពីរនាក់ចុះមកភ្លឺចិញ្ចែកមកដល់មកញោមហើយសុបិនភិក្ខុសុថាឯងជាស្អីមកមានរស្មីពលឺមកបាននិយាយប្រាប់ថាខ្ញុំកណាគឺឪពុកម្ដាយលោកហ្នឹងកាលពីមុនលោកកូនរត់ចង់ទៅបួសហើយឪពុកនេះជាអ្នកបាញ់សត្វមួយជីវិតហើយស្លាប់ទៅកើតជាប្រែតឪពុកនេះរួចពីកំណើតប្រែតក្នុងថ្ងៃគេបួសភិក្ខុលោកកូនថ្ងៃគេបួសភិក្ខុលោកកូនហ្នឹងគេឧទ្ទិសផលមកឲ្យឪពុករួចពីប្រែតទៅកើតជាទេវបុត្រឯម្ដាយលោកកូនអ្នកធ្វើពិធីបំពោះលោកកូនជាភិក្ខុហ្នឹងខិតខំរក្សាសិល5ចាំសិល8ឥឡូវគាត់ស្លាប់មកគាត់មកកើតឋានសួគ៌នេះជួបគ្នាគាត់ជាទេវធីតាជួបគ្នាជាប្តីប្រពន្ធនៅសុខសប្បាយលើនងទៀតបានជាពួកយើងនាំគ្នាចុះមកហ្នឹងមកថ្វាយអង្គមលោកកូនថាពួកយើងបានរួចពីកំណើតប្រែតមកកើតជាទេវបុត្រទេវធីតាដោយសារលោកកូនហ្នឹងហើយបានចុះមកអរគុណលោកកូនណោះញោមមើលឃើញរឿងកាន់តែច្រើនណាហើយបើញោមចង់ដឹងឲ្យច្បាស់បត្រៃ3ដកភាគ56ញោមមើលទៅឃើញរឿងច្រើនណាហើយដល់តែពេលនិយាយពីភិក្ខុបោតតបាតឯនោះវិញបោតតបាតនោះកាន់តែយ៉ាប់គ្រួសារមួយនឹងអត់មានសទ្ធាទេជឿទៅលើលទ្ធិគេហៅថាអន្តេរដ្ឋីគេប្រព្រឹត្តតែពីការកាប់សម្លាប់គេគ្មានជឿរឿងសិលរឿងបុណ្យសាសនាពុទ្ធយើងទេប៉ុន្តែមានកូនប្រុសមួយកើតមកចុះមកចាប់ជាតិកំណើតស្រាប់តែដឹងជាតិដឹងលឺថាអូតែធ្វើអំពើបាបអញ្ចឹងទៅនរកដូចអញជាតិមុនទៅនរកប្រែតអស់កាលយូរដោយសារធ្វើបាបអញ្ចឹងស្រាប់តែចង់អប់រំខ្លួននឹងធ្វើជាអ្នកមានធម៌ធ្វើជាអ្នកមានសិលមានមេត្តានឹងខ្លួនគេយកទៅរកសត្វជាមួយញោមឪពុកម្ដាយអ្នកបាញ់សត្វបានអ្នកចាប់សត្វបានអ្នកពាក់សត្វបានកូននឹងអាណិតសត្វលួចតែប្រឡែងសត្វគេកុំឲ្យវាបាបលួចប្រឡែងរហូតដល់ឪពុកម្ដាយថាណែកូនឯងទាចង់អាកាន់សិលនឹងយូរហើយពុកម៉ែថាកុំឲ្យអាកាន់សិលនឹងសាសនាសាមណៈគោដមទេយើងមិនជឿចង់ទេពូជយើងនេះត្រូវតែសម្លាប់សត្វហើយកូនឯងទៅប្រឡែងសត្វធ្វើអីបើអញ្ចឹងលែងឲ្យកូននឹងមកជាមួយនាំចង្រៃប្រឡែងសត្វអស់ទុកនៅផ្ទះទុកកូននៅផ្ទះលែងយកទៅតាមកូននឹងទៅលួចដុតអាអួនអាធ្នូអាស្នាប្រដាប់អន្ទាក់គេសម្លាប់សត្វនោះទៅយកដុតចោលវាអាណិតសត្វពេកម៉ែឪខឹងថាកូនឯងបើនៅតែមិនស្ដាប់ទៀតកាត់កាលចោលកូននឹងនៅតែមានសទ្ធាមួយខ្លាចបាបញោមឲ្យរហូតដល់មានលទ្ធិខុសគ្នាពីគ្រួសារហ្នឹងម៉ែឪនឹងកាត់កាលចោលហ្មង
bà cô anh mình sẽ đập mẹ mình sẽ đập ở trong chưa sa na bậc bột trong căn sal căn thọ chọc tiệt năng ta anh lên cho tôi squat chỉ cô nè đánh tranh nhất ta chọc tiệt năng ta đánh tranh cắt cao cô nâng cho tiệt cô nâng chập đam đa mà nè anh tới bên này cho mình đang từ làm bon này na giúp tận na đây tận năng đang chế bàn bài bàn tới cái na hộp chơi tới bị đau chừng ai tới xếp tới khơi lúc mà ông bàn bạc cứ pre hàn non dừng nắng nhớ khơi pre hàn non hay lúc nắng này công an nắng cất thà lúc nắng chim mình ọt mai ọt đấy pro tận nè bùa chẳng tới cái lên miền pôn lên miền cua sa lên miền mai lúc nắng cũng đang ruột tam bèm na lúc chơi tận đào bàn bạc chẳng anh đào tam lúc đấy thế đào tam lúc cạch tới na tới tam lúc cạch tới na tới tam đào lúc bàn chừng hàn chắn lúc cùng chắn còn đang coi bị khối khôn hòn đấy lúc chắn tới là sòn tình tới lúc xua ta và cho anh niên ấy từ na mồi na ban chơi tận đào tam mà tham á nhom cả ná mình nu mai ở cắt cào cháu miền tì bấn chẳng ấy nhom khơi lúc mà cha nắng ọt miền mai ở đáy ban đào tam đại từ lúc có ai bài hậu phải nom giờ từ vọt giờ tới có bùm bùa từ bền thò bền a che đằng tới ai lúc từ nơi chìm rền thon nơi phnom sa nơi việt xây chỉ môi bị khổ tàng lái đọc pi ong nơi lơ phnom nâng làng du đọc pi năm nhom nơi đọc pi năm lơ phnom nâng ở cho mà bần bạt thò mà đa tam phùm ngày muôi cho máu xẹp từ lư sầm lên không mọi lông nâng trường phnom nâng nằm ông cho từ bần bạt xẹp từ cái hai lục ôn chụp lục ôn nghĩa mót khơi say chết nghĩa nó khơi đào mình chỉ hiền pi tiết lục ôn chụp thì mà chết manu ai nam manu về khơi lưu từ sầm lên lục xua từ bên như mong nãy anh chia say nãy anh chia na ban tham ma mưa mình khơi lưu từ sầm lên xếp tết nhóm chị bong ra bao lục ôn ở khơi bắp viên nâng đầy nhiều mới anh nói cô anh mình khao ai sao ban prap thân lục ôn nhom cả ná chị bong ra bao lục ôn anh mình đăng thế đấy mày ở dương slap ở hai cả tới chị prai từng ngọc kia hai mà cầm cua sa dương slap tới chị prai từng ngọc hay bong ní đăng thà phải trên nơi ôn môi ai chui bàn bùa dương đào rồi lục ôn du năm hơi cái tự pi tình đọc năm ấy còn là đào rồi nắng na nhom ọt đăng thà lục ôn nơi na lấy rồi lục ôn nói chưa lấy rồi khơi nhau chui bùa dương khi nhom phong ọt miền chấm này ya ọt miền bài tức ấy thế lục nó khơi thà ô mà sập bọc tới cả chị prai từng ngọc mà tia nơi ta anh mùi tê bà chẳng miền ta tham anh nhẹ chui chẳng lúc có tha oi nơi nghiêm sân chạm lục chuối lúc từ bần bạt bàn mất lúc có thưa bon nó từ ao chẳng nó nhổm vì tập bồn nói lúc bà kê này chừng han nói bà là hà tập đó là phục đó là mặt đai nâng bón sắp tới cao chứ chùm này là hà tập men tới bàn chùm này là hà tập bắn nó phải ọt miền sầm liệt bồng pẹ xóm lục tiết xóm sầm liệt bồng pẹ phong ban lục rô bong sbay trai chỉ po máu bà kê đó bà xong tăng đọc pi ong nơi phnom nông hơi ở từ Paul từ ai bong từ ai miền đà bay đà nhiệt từ ca nhiệt từng lúc có ban sầm liệt bồng pẹ hái có ban ọt miền tia ọt miền vì miền này nơi tê xóm tia xóm cái lại nơi phong lúc có ban thui cồn tôm bà kê đó bà xong ở từ ai mà đai phục nó ánh có ban từ tua vì miền nạn nơi bán trong cào từ tiền tới xóm tức xóm phê sĩ chia xóm tăng pi diên chìm ni lúc có ban rô sbay chương rô chặt đang đặt tất thom mà cọ thưa bon nó từ tới vậy tới kêu phải chạy buồn tầng ngõ miền tầng chừng hành bần bát miền tầng bong bay trai chỉ po miền tầng kêu sena nâng kêu thằng một từ tới ai mà đai ai ở bốc ai bong mà đai ở bốc krom cruza nâng bong pon tầng ngõ ruồi pi cầm nát prẹt nu ban chỉ tê bọt tê về thì đa miền diên chìm ni tập ho ha hai của miền chìm này hà bồi phúc lên khoa lên cỏ tranh pi cầm nát thao tiếp tới căn cầm nát lọ tới đòi xa tại lục cồn nung chui này nhau na đòi xa thành lục cồn thọp chui nhôm bàn trắng bàn chỉ không thằng ngày nét của con chị ông mà chắc sắp xa riêng sâu tới khơi còn nó khơi ta tuôn này ti lúc có tới tại thưa chun nhôm sấy lúc chẳng đài bàn của buồn bong ôn thưa bón tẹt khi nan lục tiền nấng ở từ chun ta đo nhôm sấy xem sóc ở bàn của tuôn Paul bị cồn hết bữa con bàn cả lạnh sóc xuôi sáp hơi nóng ở rất là chìm ra chỉ phải vô phim tên để cho ai chìm này nhôm pro để ruồi riêng miền chỉ vật nơi nè lúc ở bọc cần cuốn ở ruồi nơi bàn du và chun về chỉ một lúc cồn chai này nhầm ná bàn bon của sol trô trong ngoài trơn hay nẹt na thưa bon chun và chạy buôn chun bự đàm pel mế
ពឹសស្ដាម7មេមានន័យថានិមន្តប្រសងសូត្រអភិធម្ម7កពីឲ្យឪពុកម្ដាយស្ដាប់យកលំនាំតាមព្រះអង្គទៅប្រោសពមេដាមិនយកលុយទៅសងទេគឺព្រះអង្គទៅសម្ដែងអភិធម្ម7កពីនឹងឲ្យម្ដាយស្ដាប់ហើយម្ដាយបានស្ដាប់ទៅនឹងចេះដឹងធម៌អាយល់ទៅរួចចាក់ទុកចឹងណាញោមហើយម្ដាយនៅឯដោះសិតព្រះអង្គទៅសម្ដែងនៅតាវតឹងនេះកន្លែងទលាយទេវតាបានច្រើនគ្នាហើយឲ្យម្ដាយនឹងចុះមករកធម៌មួយជំហានម្ដងបានបនមកអនន្តដែរហើយដល់ព្រះអង្គទៅសម្ដែងប្រោសពមេដាដោយយកអភិធម្ម7កពីនេះទៅសងគុណបានជាយើងចង់សងគុណឪពុកម្ដាយដោយសម្ដែងអភិធម្មដែរគឺនិមន្តប្រសងមកសូត្រអភិធម្មឲ្យម្ដាយឪពុកស្ដាប់នឹងណាញោមណានេះអភិធម្ម7កពីឯយើងរស់ដោយសារបច្ច័យ4យើងធ្វើបច្ច័យ4ជូនឪពុកម្ដាយមាន2បែបបច្ច័យ4មួយជូនឪពុកដែលនៅរស់រៀនមានជីវិតនេះឲ្យគាត់យកទៅប្រើប្រាស់ចុះហើយបើគាត់មិនប្រើទេយើងជូនរបស់របរនេះទៅគាត់បើគាត់មិនប្រើទេគាត់ចង់យកធ្វើបុណ្យបន្តទៀតក៏យកទៅចុះហើយបើសិនជាគាត់ទុកប្រើក៏ទុកទៅយើងហៅថាតបគុណប៉ុន្តែបើគាត់យកទៅធ្វើបុណ្យបន្តដាក់ទៅវត្តនេះវត្តនោះអានឹងមានន័យថាយើងសងគុណហើយព្រោះឲ្យគាត់ចេះធ្វើបុណ្យដាំពូជហូបចុកទៅពេលក្រោយទៀតលែងខ្វះណាញោមអេវងចតបច្ចយៈទេយកោសុខੰវណ្ណតិតាស្មាទានងសយំពេប្រវត្តិតាពាំងអានិសង្ឃកូនណាបានធ្វើបច្ច័យ4ជូនឪពុកម្ដាយនេះទី1បានសងបច្ច័យ4លោកឪពុកម្ដាយបានពីព្រោះសងតាមពិតសងមិនរួចទេប៉ុន្តែគាត់អត់ទោសឲ្យគាត់ថាមិនឲ្យកូនជាពាក់វៈវិនទេសូមជូនពរឲ្យកូនរស់ស៊ីមានបានណាញោមទី2គឺកូនបានដាំពូជបច្ច័យ4ខ្លួនឯងតទៅមុខលែងក្រលែងលំបាកលែងខ្វះហើយណាញោមណាបានពូជធ្វើបុណ្យជាមួយព្រះបើដូច្នេះហើយលោកម្ដាយនៅទីណាសូមទទួលអត្ថមនុញ្ញផលពីកូនដែលរស់រៀនមានជីវិតនៅទាំងប្រសង